តែស្រីជនជាទីមេត្រីនេះពេលថ្មីថ្មីនេះតារាចម្រៀងស្រីដ៏ល្បីឈ្មោះរបស់អាមេរិក Selena Gomez បានដាច់ចិត្តទម្លាយថានាងមិនអាចពពោះបានដោយខ្លួនឯងនោះទេដោយសារតែនាងបានប្រើប្រាស់ថ្នាំប្រឆាំងនឹងជំងឺម្យ៉ាងនេះបើតាមការចេញផ្សាយដោយសារ Podium International The New នាថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022តារាចម្រៀងស្រីល្បីឈ្មោះរបស់អាមេរិក Selena Gomez នាពេលថ្មីៗនេះបានដាច់ចិត្តទម្លាយរឿងសម្ងាត់មួយទៅកាន់ទស្សនិកជនដោយបញ្ជាក់ពីមូលហេតុមួយចំនួនដែលធ្វើឲ្យនាងមិនអាចពពោះឬមានកូនក្នុងផ្ទៃដោយខ្លួនឯងបានគឺដោយសារតែនាងបានប្រើប្រាស់ថ្នាំប្រឆាំងនឹងជំងឺម្យ៉ាងនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន International The New នៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022ថ្មីៗនេះតារាចម្រៀង Selena Gomez បានបើកចំហអំពីមូលហេតុដែលនាងមិនអាចមានកូនដោយខ្លួនឯងបានគណៈការទំនាយនេះគឺមុនការចេញផ្សាយភាពយន្តឯកសារថ្មីរបស់នាងមានចំណងជើងថា My Mind and Me នៅក្នុងបទសម្ភាសន៍ចុងក្រោយជាមួយ Rolling Stone សម្រាប់រឿងថ្មីរបស់ខ្លួនម្ចាស់បទ Hard One What It Want បានបង្ហាញថានាងមិនអាចខ្លាចជាម្ដាយគេបានទេដោយសារថ្នាំដែលនាងលេបដើម្បីគ្រប់គ្រងជំងឺ Bipolar ភាពយន្តឯកសាររបស់ Selena Gomez My Mind and Me ត្រូវបានគេដឹងថាចាក់ផ្សាយលើ Apple TV នៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022បាននិយាយពីពេលវេលាដែលរូបនាងតស៊ូប្រឆាំងជាមួយនឹងជំងឺ Lupus ខណៈរូបនាងសម្រាកទឹកភ្នែកព្រោះជំងឺនេះកាន់តែធ្ងន់ធ្ងរព្រមទាំងមានអារម្មណ៍ឈឺពេះពេញរាងកាយស្ទើរគ្រប់ពេលវេលាតារាស្រីរូបនេះក៏ត្រូវបានគេដឹងថាធ្លាប់វះកាត់បដូរក្រលៀនម្ដងរួចមកហើយក្នុងឆ្នាំ2017ក្រោយរូបនាងមានជំងឺម្យ៉ាងហៅថា Lupus ប៉ុន្តែមកដល់ពេលបច្ចុប្បន្នសុខភាពរបស់នាងនៅតែមិនទាន់មានភាពល្អប្រសើរនោះទេយោងតាម WebMD បានឲ្យដឹងថាការប្រើប្រាស់ថ្នាំ Bipolar អំឡុងពេលមានផ្ទៃពោះបង្កើតឲ្យមានហានិភ័យនិងបញ្ហាដល់ការចាប់កំណត់កូនក្នុងផ្ទៃក្នុងត្រីមាសទី1